បាទអ្វីដែលខ្ញុំយកមកបង្ហាញនេះគឺចង់ជំរាបថានេះគឺជាឧបករណ៍ឬក៏ថាសហោះដែលគេថតបាននៅក្នុងសហរដ្ឋអាមេរិកហើយពលរដ្ឋអាមេរិកហ្នឹងកំពុងតែនាំគ្នាដាក់ការពិចារណាហើយជជែកគ្នាថាតើនេះគឺពិតជាថាសហោះដែលមកពីភពផ្កាយឬបោះមនុស្សភពផ្កាយមែនដែរឬទេពីព្រោះកន្លងមកនេះប្រហែលថ្ងៃនេះសម្រាប់តែក្នុងប្រទេសជប៉ុនក៏គេបាននិយាយដែរថាមនុស្សភពផ្កាយពិតជាមានមែនបាទហើយនៅក្នុងសារអាមេរិកក៏គេបានជជែកគ្នាផងដែរហើយមានការចុះផ្សាយព្រមព្រៀងតាក់ទងទៅនឹងថាហោះរបស់មនុស្សមកពីភពផ្កាយនេះបាទLive, you can see the airport. Hey, away that ខ្ញុំយកមកបង្ហាញនេះខ្ញុំពុំមែនជាអ្នកវិទ្យាសាស្ត្រឬមកអ្នកស្រាវជ្រាវទៅលើវិទ្យាសាស្ត្រនៅក្នុងលំហអាកាសនោះទេប៉ុន្តែគ្រាន់ថាចង់បង្ហាញអ្វីមួយដែលមានប្រយោជន៍ក្នុងវិទ្យាការគិតចែកគ្នាមើលទៅប៉ុណ្ណឹងទេហើយបើបងប្អូនរួមជនរួមជាតិជឿរួមជឿអានិសិទ្ធរស់នៅក្នុងប្រទេសជប៉ុនថ្មីថ្មីនេះប្រទេសជប៉ុនក៏បានប្រកាសដែរថាមនុស្សភពផ្កាយពិតជាមានមែនហើយនៅក្នុងសហរដ្ឋអាមេរិកនេះរឿងនេះបានកើតឡើងតាំងពីយូរយារណាស់មកហើយបាទអញ្ចឹងคลิปវីដេអូនេះគឺជាផ្នែកមួយសម្រាប់បងប្អូនទស្សនាហើយគិតទៅប៉ុណ្ណឹងទេបាទអរគុណជួយមើលតទៅទៀតចុះ It's weird is they're so static dude I mean could they be drones with super bright lights on them?Yeah, I don't think so either. Definitely pulsating light.